ខ្ញុំអត់សង្សារខ្ញុំអត់គូក៏មិនទៅអ្នកណាអ្នកចេញតែថាមិនស្រួលអត់សង្សារដែរបើខ្លាំងស្រឡាញ់គ្នាមួយស្មៃបើខ្លាំងធ្វើសង្សារមួយស្មៃចង់មានម៉ែក្មេកនឹងគេដែរហើយគាត់ម៉ែនាមកូនប្រសាស្រីចង់មានពុកក្មេកនឹងគេដែរបែកូនខំត្រូវកុំប្រកាន់កូនអីខ្ញុំគ្រាន់តែស្រមើស្រមៃខ្ញុំគ្រាន់តែស្រមើស្រមៃហេតុអ្វីពេលនេះខ្ញុំមានក្តីសុខហេតុអ្វីពេលនេះខ្ញុំមានក្តីសុខបើខ្ញុំនេះបានរៀបការខ្ញុំរំឲ្យអូនដៃហើយបាត់ភាពស្រីស្រីឲ្យចូលរួមទៀងវងមានអតីតាអបិយារំខ្លាំងហ្មងមានអនិច្ចអនុគឺជាគិតស៊ីវិរំហ្មងអាការៈរមមយមកមកលៀបអាថងជួបគ្នាម្ដងដឹងទៅរំហុយដៃជួបគ្នាម្ដងដឹងទៅរំហុយដៃអត់ខ្វល់មែនហើយយើងចូលទៅក្រាក់ធ្វើម្ហូបឲ្យអានីមជួយឲ្យនឹងភាសាសម្លមកជួជគួនប្រកបម្ទេសខ្ញុំបានប្រកបម្ទេសនៅក្នុងប្រកួតនោះអស់ហើយសិតតែជាម្ទេសខ្លាំងទៀតចាំមើលតាអានីមជួយឲ្យនឹងទៅជាយ៉ាងណានេះគ្រាន់តែជាមេរៀនដំបូងឯងដែលហ៊ានតមកជាមួយយើងនឹងធ្វើឲ្យអាមាត់របស់នាងជួយឲ្យនឹងមានបញ្ហាសាស្ត្រកម្មប្រចាំប្រមាណខ្លួនហ្នឹងហើយអរចេះស្នាប់បានអរគុណមើលពួកបងចង់អត់មានសួរសុខទុក្ខបងអូនឯងបានបន្តិចសោះនិយាយតែពីរឿងការងារតែមកបាយក៏និយាយរឿងការងារដែរមកពីពួកបងដឹងថាបងអូនស្រីបងបានសុខហើយមែនទេអូនប៉ិតមែនហើយព្រោះថាលោកប៉ាអ្នកម៉ាំងបានប្រាប់ពីសុខទុក្ខរបស់ឯងឲ្យពួកបងបានដឹងអស់ហើយអញ្ចឹងបងមិនបាច់សួរទៀតទេមែនហើយរាជនីមិនហើយរឿងក្រុមហ៊ុននៅទស្សនាវដ្តីអូបងក៏បារម្ភចាំពេលណាខ្ញុំឡើងទៅរៀននៅភ្នំពេញខ្ញុំទៅជួយមើលកន្លែងទស្សនាវដ្តីរបស់បងហើយអ្នកណាគេដែលមិនល្អខ្ញុំនឹងចាត់ការឲ្យរៀបទាំងអស់មិនថាបុគ្គលិកក្រុមហ៊ុនឬមួយក៏ក្រុមហ៊ុនផ្សាយពាណិជ្ជកម្មណាឲ្យតែហ៊ាននិយាយមិនល្អពីទស្សនាវដ្តីរបស់យើងតែខ្ញុំមានសំណពរមួយឲ្យពួកបងសំណពរអីពួកបងកុំគិតតែរឿងការងារពេកគិតរឿងយកចៅឲ្យប៉ាម៉ាក់ផងទៅត្រង់ចំណុចនេះប៉ាគ្រប់ត្រូលរាជនីនិយាយណែពួកកូនទាំងពីរនេះរកចៅឲ្យប៉ាពមួយមកណាព្រោះថាប៉ានិងម៉ាក់នេះត្រូវការពចៅកុំពជាពេលទៀតអីណាកូនណាបើនិយាយពីរឿងមិត្តភក្តិរបស់ម៉ាក់វិញគេមានចៅពអស់ទៅហើយនៅតែប៉ានិងម៉ាក់ទេមិនដឹងថាមានវាសនាបានពចៅអត់ហើយចេះតែឲ្យប៉ាម៉ាក់ចាំហ្នឹងចាំកាលទៀតបាទម៉ាក់ចាំមើលខ្ញុំយករឿងទៅពិភាក្សាមួយពុនខ្ញុំម្ដងទៀតលើបានហើយប៉ាម៉ាក់អញ្ជើញភាសាទៅហើយរាជនីពួកបងអរគុណណាស់ហូបថ្ងៃហ្នឹងស្នាដៃឯងមើលទៅតំណងដល់ហើយអូអត់ទេមកហូបថ្ងៃហ្នឹងខ្ញុំអត់បានធ្វើអញ្ចឹងអ្នកណាអ្នកធ្វើគឺបោះបងប៉ោងអ្នកធ្វើមកហូបស្នាដៃខ្ញុំថ្ងៃហ្នឹងគឺមានតែមួយមុខគត់គឺស្លមជូរតគួនមកជូរតគួនណាឥឡូវអត់មានឃើញហ្នឹងនៅណាមិនក៏មិនយកឲ្យពួកបងញ៉ាំផងបងចង់ញ៉ាំមែនតើរាជនីម៉ាក់លឺសូថាសម្លម្ជូរតគួនក៏ម៉ាក់ចង់ញ៉ាំដែរបើមកហូបបែបនេះរាល់ថ្ងៃម៉ាក់តលន់ខ្លាំងណាស់ហើយអ្វីដែលសំខាន់នោះគឺប៉ាចង់ភ្លក់ស្នាដៃកូនស្រីរបស់ប៉ានេះថាតើអាចយកជាការបានឬក៏មិនបាននោះសុំតោប៉ាម៉ាក់បងប្រុសបងស្រីផងស្លម្ជូរតគួនហ្នឹងខ្ញុំធ្វើសម្រាប់តែប្រុសមុខចុចម្នាក់គត់ប្រុសមុខចុចអ្នកណាគេប្រុសមុខចុចហ្នឹងគឺជាសពឡានទី10របស់ខ្ញុំហើយក៏ជាសំណប់ចិត្តរបស់ប៉ាម៉ាក់ដែរពេលនេះប្រហែលជាកំពុងតែលួយមាត់ផងក៏មិនដឹងទៅបានហើយកូនទៅខ្ញុំនេះញ៉ាំបាយទេតោះម៉ាក់អញ្ជើញអូនញ៉ាំសម្លម្ជូរតកូនលាយជាមួយនឹងកូនត្រីទន្លេធម្មជាតិបែបនេះតំណងឆ្ងាញ់ខ្លាំងហើយមើលទៅស្អុយប្រហុកមកភេលាយជាមួយនឹងក្លិនម្អមស្រែទៀតពិតជាឈ្ងុយខ្លាំងណាស់
នេះបើបានញែកមកទេបន្តិចជាមួយទឹកត្រីមិនដឹងឆ្ងាញ់ប៉ុណ្ណាតែគួរឲ្យស្ដាយខ្ញុំញ៉ាំហឹលមិនបានតែផ្អែមបងស្លងទៅទេខ្ញុំអូយតែកងមកហើយបងសុំមិនតាអូនអូយបងអានេះទឹកត្រីហ្នឹងមកយកខ្ញុំសុំទឹកញ៉ាំហ៎ទឹកត្រីហើយបែកលឹកទឹកត្រីលឹកទឹកត្រីក៏បានដែរបងព្រោះទឹកត្រីក៏ប្រសាទជិះទៅហឹលដែរបងហើយហឹលបងខ្ញុំតែកបួលមកសិនណាបងអូផ្លែឈើហើយដល់ហើយមុនអើយមិនគេអង្គភូបន្ទាប់ពីបានខូនមាត់ទឹកអំបិលហើយមកហូបផ្លែឈើចឹងបាត់ហិលនៅរៀងក្រាន់ខ្លះឲ្យបងខ្ញុំអរគុណច្រើនណាស់បងប៉ោងអូយនាងរាជនីអីមកលេងអីបែបនេះនោះធំអីលេងដូចកូនក្មេងផ្ដេសផ្ដាបងភូហើយនេះបងភូខឹងនៅនាងខ្ញុំអត់ហើយបើខឹងឲ្យខ្ញុំសុំទោសចំនួននៅនាងខ្ញុំផងណាខឹងមិនខឹងបងប៉ោងឯងចាំតែមើលដឹងហើយតាមពិតខ្ញុំមកនៅខាងបងភូឯងចនិចហើយខ្ញុំនិយាយតែស្មោះទៅចាស់ខ្ញុំអត់ចូលចិត្តចរិតនាងរាជនីទេព្រោះរៀងមុខមាត់ស្អាតម៉ាត់ប៉ុន្តែកាចតាំងពីខ្ញុំកើតមកខ្ញុំមិនដែលឃើញស្រីណាកាចដូចនាងខ្ញុំនឹងទេអូយបើសិនប្រុសណាអាចធ្វើប្រពន្ធណាសួយធំហ្មងខ្ញុំប្រាប់មនុស្សស្រីដែលចិត្តក្តៅបែបនេះគ្មានអ្នកណាគេហ៊ានយកធ្វើប្រពន្ធទេច្បាស់ជានៅព្រៅមកជីវិតហើយបងប៉ោងឯងចាំតែមើលអ្នកនាងលេងអីអាក្រក់អញ្ចឹងណាអូនចាបងគិតថាពួកយើងមិនគួរណាលាក់បាំងរឿងដែលយើងអត់មានកូនបានទៀតទេព្រោះមានអារម្មណ៍តែខុសជាមួយនឹងពួកគាត់ខ្លាំងណាស់អត់ទេណាបងកុំតាន់ប្រាប់គាត់អីទោះបីយ៉ាងណាក៏យើងត្រូវតែព្យាយាមឲ្យអស់ពីលទ្ធភាពមន្ទីរពេទ្យល្បីក៏យើងទៅអស់ហើយដែរតែបងក៏ដឹងវានៅតែមានផលអវិជ្ជមានចំពោះយើងទាំងពីរដុកទ័រក៏បានប្រាប់បងដែរថាក្នុងមួយជីវិតអូននេះគឺអូនមិនអាចមានកូនបានទេហើយបងក៏ដឹងដែរថាអូនមានបញ្ហាសុខភាពនៅអីបងដឹងដូចនេះហើយយើងគួរតែជំរាបប្រាប់ពួកគាត់ទៅជៀសវាងពេលដែលគាត់សួរនាំពីរឿងកូនបងមានអារម្មណ៍ថាតឹងតែងខ្លាំងណាស់បងតឹងតែងចុះបងមានគិតដល់ខ្ញុំអត់ថាខ្ញុំពិបាកចិត្តហើយតឹងតែងចិត្តយ៉ាងណានោះហាដំណោះស្រាយគឺមានតែមួយគត់យើងត្រូវតែជំរាបការពិតដល់លោកប៉ាអ្នកម៉ាក់ទៅទេអត់ទេ
ការបាត់មួយនេះអូនពិតជាមិនតាន់ទទួលបានទេបងអូនដឹងណាថាវាប៉ះពាល់ដល់អនាគតយើងទាំងពីរ អូនចង់មានន័យថាម៉េច បងសាកគិតមើលនៅពេលដែលយើងប្រាប់រឿងនេះដល់លោកទាំងពីរនោះគាត់មានអារម្មណ៍យ៉ាងណាហ៎ព្រោះថាអូនមិនអាចមានកូនឲ្យបងបានទាំងដែលលោកទាំងពីរចង់បានចៅខ្លាំងណាស់ដើម្បីស្នងតកោតែអូនមិនអាចបំពេញបំណងរបស់គាត់ទាំងពីរបានអូនដឹងថាគាត់ចង់បានចៅខ្លាំងណាស់ដើម្បីស្នងតកោក៏ព្រោះតែរឿងនេះហើយអូនខ្លាចគាត់រៀបចំអនាគតជាថ្មីឲ្យបងអញ្ចឹងបងគួរតែកុំតន់និយាយប្រាប់រឿងនេះអីហើយអូនសង្ឃឹមថាបងនឹងដឹងមិនចាំបាច់ឲ្យអូននិយាយចំពេកទេ លោកប៉ាអ្នកម៉ាក់ពួកគាត់មិនធ្វើអញ្ចឹងដល់អូនទេពួកគាត់ទាំងពីរពិតជាស្រឡាញ់អូនខ្លាំងណាស់ អូនដឹងថាការស្រឡាញ់និងការចង់បានចៅដើម្បីស្នងតកូននេះគឺវាជារឿងពីរផ្សេងគ្នាណាពេលនេះគាត់ស្រឡាញ់អូនតែទៅថ្ងៃមុខគាត់ប្រែប្រួលចិត្តយ៉ាងណាក៏អូនអត់ទាន់ដឹងដែរអញ្ចឹងហើយពេលនេះអូនសូមអង្វរបងសូមឲ្យបងទុករឿងនេះទុកជាការសម្ងាត់ណាចាំដល់ពេលមួយដែលអូនកាត់ចិត្តពីបងបានហើយអូនអាចរស់នៅម្នាក់ឯងបានបងចង់យករឿងនេះជំរាបដល់លោកប៉ាអ្នកម៉ាក់អូនអត់ថាអីបងទេណា អូនកុំបារម្ភអីបងគ្មានថ្ងៃទៅចោលអូនទេណា ពិតមែនណាអូនអត់គិតបងសម្លាញ់ ដូចជាស្អីឯងប៉ាវអត់ជួយធ្វើការធ្វើអីឯងហើយបើនិយាយពីរឿងធ្វើខ្លួនវិញណាធ្វើខ្លួនមករូបរាងសោះឡើងចាស់ហ្នឹង ហើយម៉េចចាស់ស្រុកហែងហ្នឹងហើយសូដល់យើងអញ្ចឹងឯងហើយមើលគេឡើងស្រក់ផោផងមែនទេបងភូ មែនទេគេបង អើថាអូនចាស់ មិនដែរស្រួលមកជួយតកូនអ្នកអូខាត់អានេះមកចា ភ្ញាក់ឲ្យព្រឺតស្មានតែពីណាគេមកបញ្ញាក់ពីក្រោយខ្នង យើងថាឯងមិនភ្ញាក់ឯងតែឯងមានចេតនាឈប់ទៅលេងមក អត់ទេសុបាយដៃ យើងថាឈប់ ឈប់ក៏បានដែរព្រោះស្ដាយទឹកផង លានឡានហើយឡានតែជួយពីហ្នឹងឥឡូវ ទទួលបញ្ជាអ្នកនាងតូចតែអ្នកនាងហៅខ្ញុំទៅជួបតែ2នាក់ឯង ហ្នឹងហើយហៅប្រហែលអ្នក ហៅខ្ញុំទៅជួបតែ2នាក់អញ្ចឹងមានអារម្មណ៍ថាអៀនណាព្រោះមនុស្សប្រុសម្នាក់នេះនៅកំឡោះ ចាំតែធៀមខ្លួននៅតិចទៀតជួបគ្នា ខ្ញុំទៅលើកមកផ្លែណាបងប៉ោ បងភៅអូនទៅ សំណាងល្អណាស់ បងភៅ ហូយឲ្យសំមុខហ្នឹងហើយមានអីបងភូលេងវិញ ឆេះដុំចង់ឲ្យសំមុខឲ្យដាក់មកនៅនាងរាជនី លេងគេបានលេងវិញក៏ខំ ខំលេងគេបានតែគេលេងវិញខំអូយពីរអ្នកតទល់គិតមិនទៅអូ អ
Bên này cái anh này anh coi chắc ngập lang thêm á ឈរក៏បានដែរដើម្បីអ្នកនាងបានឃើញរៀងសង្ហារបស់ខ្ញុំផង ឲ្យបានបបមកយើង ហើយអ្នកនាងត្រូវការបានបើកបរធ្វើអី យើងគ្រាន់តែចង់ប្រកាសចិត្តថាអ្នកដែលបើកឡានឲ្យយើងនេះមានបានបើកបរត្រឹមត្រូវអត់ពួកខេងលោថាមនុស្សថ្នាក់ទាបដូចជាឯងគ្មានសមត្ថភាពទៅរៀនបើកបរគ្រាន់តែចេះតាមគេតាមឯងគ្មានគ្រូបរិញ្ញានៅសាលាណាច្បាស់លាស់ នេះជាបានបើកបរជនថ្នាក់ទាបសុំមេត្តាជនថ្នាក់ខ្ពស់លំដាប់ផ្កាយផុតលេខឆែកមើលផងក្រែងលោជារបស់យ៉ា គ្រូនឹងជារូបរបស់នេះមែន មែនហើយបើមិនមែនរូបរបស់ខ្ញុំឲ្យរូបរបស់អ្នកណាវិញចេះតែសួរអញ្ចឹងកើត ស្មានតែយករូបសัตว์កដលណាយកមកបិទមើលទៅដូចហើយមើលយូរកាន់តែដូចបានហើយបាយទៅក្រោយហើយដើរដល់ចាហ៊ានព្រោះយើងចង់ដឹងថាអ្នកដែលបើកឡានឲ្យយើងនេះមានកាយសម្បត្តិគ្រប់គ្រាន់អត់ដើរត្រង់ផ្លូវអត់ព្រោះខ្លាចថាមនុស្សពេកជើងអីអញ្ចឹងណាណែមានលុយយើងនិយាយអត់ អូសុំទោសមិញនេះអ្នកនាងនិយាយហ៎ ហេតុថៃវែងខូអីបើយើងមិននិយាយពីណាគេណានិយាយ ខ្ញុំស្មានថាសំឡេងសត្វអីលូតាមពិតអ្នកនាងនិយាយសោះពិតជាដូចសត្វលូខ្លាំងណាស់ដូច ឆាប់បិទចំពោះមាត់បងឯងភ្លាមហើយធ្វើតាមអីដែលយើងបញ្ជាភ្លាម ហេតុអីក៏ត្រូវតឹងតែងដល់ថ្នាក់ហ្នឹងអ្នកនាងម្ចាស់ យើងគ្រាន់តែចង់ដឹងថាឯងមានកាយសម្បត្តិគ្រប់គ្រាន់អត់តាព្រោះដោយសារតែយើងត្រូវផ្ញើជីវិតនៅលើឯង អូខ្ញុំគឺជាមនុស្សប្រុសដែលមានកាយសម្បត្តិគ្រប់គ្រាន់និងមាំមួនល្អណាស់សូមអ្នកនាងកុំបារម្ភចាំខ្ញុំដើរឲ្យមើលហើយចាំដាក់បន្ទុកឲ្យខ្ញុំផងចាំមើលតែខ្ញុំអាចធ្វើតារាម៉ូដែលបានអត់ អ្នកនាងបានឃើញរូបរាងខាងក្រៅរបស់ខ្ញុំហើយអស់ហើយអ្នកនាងចង់ឃើញរូបរាងខាងក្នុងរបស់ខ្ញុំអត់បើអ្នកនាងចង់ឃើញខ្ញុំអនុញ្ញាតខ្ញុំមិនកំណាញ់ទេ ហ៊ាននិយាយស្ដីឆ្លើយផងអី មុខរបស់មនុស្សដែលក្រហើយថ្នាក់ទាបដូចជាខ្ញុំនេះគឺវាក្រាស់ខ្លាំងណាស់អញ្ចឹងសូមអ្នកនាងកុំទះកាភ្លៀងខ្ញុំអីព្រោះខ្ញុំបារម្ភថាខ្លាចបាក់ដៃអ្នកនាងទៅខ្ញុំគ្មានដៃសងទេ លេខដៃយើងភ្លាមយើងហៅឯងមកនេះហ่ะគឺយើងមានលក្ខខណ្ឌឲ្យឯង លក្ខខណ្ឌអីទៅ ធ្វើជាអ្នកបើកឡានឲ្យយើងត្រូវធ្វើជាមនុស្សកមនុស្សខ្វាក់មនុស្សថ្លង់ ធ្វើជាមនុស្សកមនុស្សខ្វះហើយមនុស្សថ្លង់ទៀត ត្រូវហើយហាមនិយាយហាមសួរហាមឆ្ងល់ហើយជាពិសេសហាមនិយាយណែនាំអប់រំយើងព្រោះថាមនុស្សថ្នាក់ទាបដូចពួកឯងហ្នឹងគ្មានតម្លៃស្អីមកឲ្យយើងស្ដាប់ទេអ្នកដែលបើកឡានឲ្យយើងមុនយើងបដិញក្បាលចេញក៏ដោយសារតែរឿងអស់ហ្នឹងដែរហើយជាពិសេសហ្នឹងគឺប្រើអីមិនបានដូចចិត្តប្រើឲ្យធ្វើនេះទៅធ្វើនោះប្រើឲ្យធ្វើនោះទៅធ្វើនេះអញ្ចឹងយើងដេញក្បាលអត់លើពី24ម៉ោងទេ អ្នកនាងតាំងតែងដល់ថ្នាក់ហ្នឹងផង ត្រូវហើយបើធ្វើមិនបានក៏ចេញយើងក៏ថាអីដែរ គ្មានរឿងអីដែលខ្ញុំធ្វើមិនបានទេហើយយ៉ាងណាក៏ខ្ញុំមិនចេញដែរព្រោះខ្ញុំបារម្ភថាអ្នកនាងនឹងនឹកនឹងស្ដាយខ្ញុំនៅពេលដែលបាត់បង់ខ្ញុំទៅព្រោះសវ័លឡានដែលស្អាតហើយសង្ហាដូចជាខ្ញុំអញ្ចេះមិនងាយនឹងរកបានទេបើអស់កាយហើយខ្ញុំលាសិនហើយសាយ័នសួស្ដីស្រីមិនសូវស្អាត អានេះមកដូចជុត ឲ្យខ្ញុំធ្វើជាមនុស្សកខ្វាក់ថ្លង់មិនមែនជារឿងដែលអាចកើតឡើងក្នុងជាតិនេះបានក៏ដល់ពេលដែលខ្ញុំត្រូវប្រើទូនាទីជាស្ពាល់ឡានជាន់ទាបនេះទៅអប់រំមនុស្សស្រីតកូលខ្ពស់ដូចជានាងកន្ទឿឯងហើយចាំមើលចុះសង្គ្រាមរវាងនាងនិងខ្ញុំមុខជាកើតឡើងជះជាមិនខានហើយអ្នកណាខ្លាំងជាងអ្នកណាខ្ញុំគ្រាន់តែចង់ឲ្យនាងក៏ដូចជាពិភពលោកទាំងមូលនេះដឹងថាមនុស្សដែលចេញពីសាវតាគ្រួសារតូចតាចដូចជាពួកខ្ញុំនេះមិនមែនសុទ្ធតែជាមនុស្សដែលមានតម្លៃវាស់ត្រឹមខ្យល់មករបស់នាងកន្ទឿឯងឡើយយ៉ាងហោចណាស់ក៏ឲ្យនាងដឹងថាមនុស្សដូចជាពួកខ្ញុំនេះមិនងាយធ្វើបាបឬមើលងាយបានតាមចិត្តនោះដែរហើយបើគិតថាខ្ញុំជាមនុស្សដែលនាងងាយធ្វើបាប
គឺជាការយល់ច្រឡំធំហើយនាងមកទេសខ្មាំង អានេះមកដូចចេញហេនតតាំងហេនសំដីឆ្លើយជាមួយយើងផងហ៎យើងខឹងអីណាខ្ញុំបានយករឿងនេះមកចុចទៅឆ្លើយដាក់ខ្ញុំនឹងទៅជំរាបប៉ាម៉ាក់ហើយតែពួកគាត់ធ្វើដូចមានចាប់អារម្មណ៍អីសោះហើយមកបន្តថាខ្ញុំនឹងកាយឆ្នាំហួសហេតុពេកទៀតចឹងតើបានអានេះមកចុចនឹងឈានធ្វើអញ្ចឹងដល់ខ្ញុំពិតជាខឹងខ្លាំងណាស់ខ្ញុំចង់ដឹងថាអានេះមកជួយម្នាក់នឹងត្រូវជាអីជាមួយប៉ាម៉ាក់បានជាកាន់ជើងអានេះម្នាក់នឹងម៉េចឬមួយក៏នាងម្នាក់នឹងជាកូនលូតលាក់បោះបាជាមួយស្រីណាម្នាក់ទៀតដឹងអូយអត់ទេខ្ញុំអត់ជួយថាប៉ាធ្វើអញ្ចឹងទេប៉ាស្រឡាញ់ម៉ាក់ខ្លាំងណាស់ក៏អត់អាចធ្វើរឿងក្បត់ចិត្តម៉ាក់បានទេខ្ញុំមានជំនឿចិត្តចំពោះប៉ាហ្នឹងតែឧបមាថាបើនាងមកចុចនឹងជាកូនរបស់ប៉ាមែនបានន័យថានាងម្នាក់នឹងជាបងប្អូនរបស់យើងអូយអត់ទេខ្ញុំមានថ្ងៃទទួលយកអាប្រុសមកចុចនឹងធ្វើជាបងដាច់ខាតគ្មានផ្លូវខ្ញុំអត់ខ្វល់ថាអានេះមកចុចឯងនឹងជាពីណាទេតែអីដែលសំខាន់នៅចំពោះពួកខ្ញុំឥឡូវហ្នឹងគឺខ្ញុំត្រូវតែធ្វើយ៉ាងណាចាត់ឯងឲ្យចេញពីផ្ទះនឹងឲ្យបានចាំតែចុះតែនេះអាចថែមបានប្រហែលទៀតរាជនីឮថាប៉ាបើឯងឲ្យលោកសភ័រឡានមកបរៀនគណិតវិទ្យាឲ្យខ្មែរដល់ពួកយើងមែនហ្នឹងហើយព្រោះតែនាងម្នាក់ហ្នឹងគេចេះគ្រូភាសាខ្មែរគ្រូគណិតស្រាប់អញ្ចឹងឲ្យប៉ាគ្នាក៏ឲ្យមកបរៀនមកទៅកុំអត់បាក់ហើយប៉ាគ្នាក៏ឲ្យហៅពួកឯងទៅរៀនជាមួយដែរអូយពួកអូនអត់គ្រូគណិតវិទ្យាហ៎នេះប្តីរបស់បងកែតាមែនហើយណាអីរបស់កែតាគឺជាស្រះស្រាយចាគណិតវិទ្យានៅវិទ្យាល័យអង្គរយើងហ្នឹងណាគេមិនបីគ្រូតាណាគ្រូតាវិទ្យាល័យអង្គរហ្នឹងងាប់ណែស្វាមីរបស់អ្នកបងនេះបានលាចាក់លោកនេះហាទៅយូរណាស់ហើយហើយចំណែកអ្នកបងនេះក៏នៅខ្លាយទៅជាស្រីមេម៉ាយញ៉ិនសិនហើយបើសិនជាស្វាមីរបស់អ្នកបងនៅព្រោះហាអ្នកបងណានឹងឲ្យពមៀនអូនទួយនឹងពីបងណារាជនីបើសិនជាទៅរៀនមួយសាហ្វ័រឡានឯងមែនណាបាច់បាក់អស់លុយបងគួរហើយម្យ៉ាងហេតុតែម៉ាអ្នកយើងស្រួលរៀនហើយឆាប់ចេះទៀតហើយជាពិសេសបានរៀនជាមួយនឹងគ្រូកំឡោះស្រស់សង្ហាដោយតារាចេះទៀតអូយគ្រាន់តែសម័យក៏ក្តីសុខដែរយីមែនរៀនឆាប់ចូលផ្លុកហ្មងអត់ពិបាកដូចគ្រូចាស់បរៀនអើយដូចរៀនបខំហើយស្មាតទោសបើបានប្តីអ្នកបងកៅតានៅរស់មកបរៀនយើងទៀតហើយចប់ត្មងមុខដូចខ្មោចណែហើយចុះគាត់ងាប់ហើយមុខដូចខ្មៅទេហ៎ហើយពួកឯងចេះតែរៀនចូលហើយតែបើគ្នាវិញគ្រាន់តែឃើញអាប៉ែមកចុចហ្នឹងណាដឹងតែក្តៅចិត្តហ្មងរៀនចូលទេព្យាយាមបន្តិចទៅគង់តែចូលទេតាំងមុនធូរក្រោយអញ្ចឹងហើយតែតិចទៀតណាឯងព្យាយាមបន្តិចទៅតិចទៀតស្រួលចូលហើយជឿតែគ្នាទៅរឿងអញ្ចឹងបត់ពិសោធន៍គ្នាច្រើនណាស់ហើយនិយាយចឹងគាត់គិតថាចង់រៀនពួកយើងថ្ងៃណាថ្ងៃស្អែកហ្នឹងហើយពួកឯងត្រៀមតែខ្លួនទៅអូយប្រហែលជាដល់ពេលដែលខ្ញុំត្រូវមានទំនាក់ទំនងជាមួយនឹងប្រុសសង្ហាតាមរយៈគ្រូហើយនឹងសិស្សនឹងឯងអូយពិតជាមាននិស្ស័យមែនទីល្វើស្មាយដល់ណាឯងហ្នឹងឯងផងអត់ដូរចរិតហ្មងហ៎មិនងាយបដូរទេចាព្រោះថានេះគឺជាចរិតសិនរបស់ខ្ញុំមិនមែនដូចអ្នកខ្លះនឹងលើអង្គើក្រោមរស់នៅក្បត់អារម្មណ៍ខ្លួនឯងព្រោះខ្លាចគេថាអន់ខ្ញុំនេះហ៊ាននិយាយហ៊ានធ្វើហ៊ានស្រឡាញ់ហ៊ាននិយាយមិនលាក់ពុតណែមើលតើឯងដូចចាប់អារម្មណ៍នេះជិះម្នាក់ហ្នឹងម៉េះត្រូវហើយមានអីល្អតាចាំយើងធ្វើមែនដើរឲ្យមែនណាកុំលៀបសម្ដីខ្លួនឯង
ហ៊ាននិយាយហ៊ានធ្វើ អរគុណពួកម៉ាក់ ណែពីរនាក់ឯងដូចកាន់តែផ្ដេសផ្ដាស់ទៅណាបើសិនជាអញធ្វើអញ្ចឹងមែនណាគេហៅថារឹងស៊ីក្លូបញ្ចូលឡានហ្នឹងណាអត់ទេគេហៅថាលើកស៊ីក្លូដាក់ឡានមិនត្រូវតោះពួកយើងទៅអីដូចថ្ងៃដែរអី ប៉ះលោកសុភ័ណ្ឌឡានដល់សង្ហារបស់យើងកំពុងតែចាំផ្លូវ តន់ដឹងជាស្អីផងក៏បារម្ភពីគ្នាហ្មង ហើយថៃចំណែនអ្នកបងកៅតាអើយគាត់លុយអស់ប៉ុន្មានដែរ កិច្ចវិចារចាណាម្នាក់20000រៀលហើយសម្រាប់ទាំង3នាក់ហ្នឹងណាអស់10000រៀល អូយ60000រៀលសោះគាត់ចូលបងហើយអ្នកបង ហើយការទៀតហើយអម៉ែចាបងកែតាគាត់ចូលបញ្ជីទៀតណា អូយពួកក្មេងៗអស់នេះកំទៀតតែចំណាយកម្លាំងទៅមួយថ្ងៃ ហើយនេះឲ្យខ្ញុំចាំដល់ម៉ោង12ថ្ងៃត្រង់រងថ្ងៃមកខ្ញុំក៏ចេះឃ្លានបាយក៏ចេះឈឺកាពះដែរច្បាស់ជាទៅសាឡនទៀតបានស្មាននេះហើយមិនទាន់មកដល់ទេយូរម្ល៉េះមកម៉ៅគេហើយកេតនាគេកូនសិស្សទៅចេញទៅរៀនម៉ោង11គ្រប់គ្នាហើយម៉ោង12រាល់នេះ សាភាអញមានដឹងអត់គាត់បងរហូតនេះអ្នកបងកៅតាយើងជាពាក់ប្រហែលដងហើយ បើតាមគ្នាចាំ60000ដូចជាកំតែ3ដងតាអូយប្រហែលដងក៏ប្រហែលដងទៅចាំឆៃក្នុង Facebook ហើយយើងផុស check in គាត់រហូតតាសុភ័ណ្ឌឡើងគ្នាមកហើយទៅហើយណាបាយបាយ ណែរាជនីនិយាយថាម៉ូតូទុកនៅសាលាមួយថ្ងៃក៏បានដែរគ្នាសុំទៅជាមួយសុភ័ណ្ឌឡានឯងបានអត់ដើម្បីបានអង្គុយជាមួយគាត់ហ្នឹង អូយមានម៉ូតូជិះម៉ូតូទៅទៅហើយបាយបាយ ចិត្តអាក្រក់ អ្នកនេះមើលមកប្រហែលហើយម៉ោងបាយថ្ងៃត្រង់ខ្ញុំក៏ឃ្លានដែរលេឲ្យខ្ញុំប្រចាំរាល់ថ្ងៃបែបនេះកាពះខ្ញុំបន្តិចអស់ហើយនេះបើខ្ញុំទៀមមិនខុសទេច្បាស់ជាទៅសាឡនមកលើក្រោយបើទៅសាឡនអញ្ចឹងដដែលឲ្យខ្ញុំទៅយកនៅសាឡនទៅវាល្អជាងហើយនោះទីទៅសាឡនរាល់ថ្ងៃមិនបានបង្កាត់សក់ចេញ មើលសួរកាត់មិនកើតសក់ខ្ញុំកាត់ទៅវាឈឺចេះហួងហែងតកើតដែរ បានហើយឆាប់តែញ៉ាំបាយខ្ញុំក៏ឃ្លានសុំជើញ ម៉ាក់ទៅយកម៉ូតូ យ៉ាមានរឿងចាញ់និយាយជាមួយនាយណែអត់លឺយើងនិយាយហ៎ហេតាជានឹងថ្លង់មែនមិនបាននិយាយជាមួយហាមឆ្លើយចឹងនៅហួយដល់ការទៀត បាទតែជាខ្ញុំនេះវាអត់ថ្លង់ទេតែការដែលខ្ញុំអត់ឆ្លើយជាមួយអ្នកនាងក៏ព្រោះតែធ្វើតាមបញ្ជាអ្នកនាងតាក្រែងអ្នកនាងប្រាប់ថាឲ្យខ្ញុំធ្វើមនុស្សកមនុស្សខ្វាក់មនុស្សថ្លង់ហើយមនុស្សកឯណាដែលគេទៅឆ្លើយបានមែនទេអ្នកនាង ខ្លាំងដៃម៉េះចាញ់ខ្ចាយយើងទៀតណា មិនហ៊ានទេគ្រប់យ៉ាងគឺសិតតែដើរក្រោយជំហានអ្នកនាងទាំងអស់អ្នកនាងឲ្យខ្ញុំធ្វើអីខ្ញុំធ្វើហ្នឹងហើយ មនុស្សថ្នាក់ទៀតដូចជានាយនេះពិតជាល្ងងហួសពីការកាត់របស់យើងមែនប្រើឲ្យធ្វើអីធ្វើនឹងគ្មានស្គាល់កលៈទេសៈអីសោះហើយមិនបើផងឲ្យប្រើចូលហ៊ុនក្តាមនឹងត្រូវចូលដែរមែន បាទប្រកាសណាបើទោះជារុនក្តាមនោះវាទូចប៉ុណ្ណាក៏ដោយក៏ខ្ញុំនេះនៅតែតស៊ូនៅតែពុះពីដើម្បីរុលដើម្បីតបល់យ៉ាងណាធ្វើមិនឲ្យចូលនៅក្នុងរុនក្តាមនឹងឲ្យបានហើយនិយាយចឹងឮថាអ្នកនាងមានរឿងអីចង់និយាយមកខ្ញុំហ៎ហើយសំខាន់អត់ មែនព្រោះនៅសំខាន់ហើយតាក់តងជាមួយនឹងអនាគតរបស់នាយទៀត អនាគតរបស់ខ្ញុំចឹងមានរឿងអីនិយាយប្រាប់មកខ្ញុំចាំស្ដាប់ អ្វីត្បិតតាលោកនេះមុខជុចមុខអត់ជាតិតែមានអីមើលយូរទៅស្អាតដែរតា អូភ្លៀងបាក់មេឃហើយអ្នកនាងមកតសារខ្ញុំចឹង សម្រាប់មនុស្សដូចជានាយគេហៅថាសម្រាប់ល្អគុណមើលតាមផ្លែតអត់ស្អាតទេតែបើមើលយូរទៅគួរសម ហើយមើលយូរប៉ុណ្ណាបានឃើញស្អាត អូយតើតាចំណាយពេលមើលរាប់ឆ្នាំមក
ហើយបើកាន់តែស្អាតជាងនឹងទៀតណាគឺឆ្នាំចុងក្រោយ ឆ្នាំចុងក្រោយមកយើ គឺជាឆ្នាំដែលហែនាយយកទៅដុតនៅប្រឆាហ្នឹងឯងហើយជាពិសេសឆ្នាំហ្នឹងណាគឺមើលឃើញនាយស្អាតតែតែហ្មងព្រោះតែអត់មានឃើញអីសោះ បានហើយឥឡូវយើងចូលសាច់ការរបស់យើងវិញមិត្តភ័ក្ដិខ្ញុំគេចាប់អារម្មណ៍នាយ មិត្តភ័ក្ដិអ្នកនាងហ្នឹងចាប់អារម្មណ៍លើខ្ញុំ ហ្នឹងហើយមិនធំចាប់អារម្មណ៍ធម្មតាគឺចាប់អារម្មណ៍ធ្វើជាគូអនាគត ជាគូអនាគតទៀតដល់ណាហ្នឹងផង នាងគឺជានារីម្នាក់ដែលស្អាតឆ្លាតហើយមិនធំតែចិត្តល្អទេនាងថែមទាំងរស់រាយរាក់ទាក់ហើយអីដែលសំខាន់គេអត់ប្រកាន់ថាលោកគឺជាកាជះដែលគេដេញក្បាលហើយអត់ព្រមទៅណានាងអត់ប្រកាន់ទេអីដែលសំខាន់នាងគឺជាកូនអ្នកមានទៀតមិនដែរចាប់អារម្មណ៍នាងអត់ ហើយមិត្តភ័ក្ដិរបស់អ្នកនាងម្នាក់ណាដែលគេមកចាប់អារម្មណ៍មនុស្សដូចជាខ្ញុំហ្នឹង ថ្ងៃស្អែកពេលដែលគេមករៀនជាមួយនាងនឹងបានឃើញហើយពេលដែលឃើញសម្រស់គេហើយគឺដឹងតែបាសសក់ហ្មងចាញ់សម្រស់មិត្តភ័ក្ដិខ្ញុំម្នាក់ហ្នឹងហើយចាំតែមើលបើមិនជឿ ប្រហែលជាកំពុងតែមានមោទនភាពចំពោះសម្រស់ខ្លួនឯងខ្លាំងណាស់ហើយមើលទៅកាលដែលបានដឹងខ្លួនឯងថាមានមនុស្សស្រីជាកូនអ្នកមានចាប់អារម្មណ៍អ្នកហើយដែលគេសំតាប់នាមចុចអើយមនុស្សប្រុសចុចដូចជានេះគ្មានមនុស្សស្រីណាគេបែបទៅឯងមានភេទទី3ហ្នឹងឯងដែលស័ក្តិសមជាមួយនឹងមនុស្សប្រុសចុចដូចជានេះហ្នឹងថ្ងៃស្អែកគេនឹងបានភ្ញាក់ខ្លួនឯង មុននេះយើងបានឈរលបស្ដាប់ឮឯងនិយាយទាំងអស់ហេតុអីបានជាឯងនិយាយទូរស័ព្ទជាមួយនឹងភ្ញៀវគ្មានសុជីវធម៌អីមិនតិចសោះអញ្ចឹង គេមានមុខបោជាអ្នកចំការដូចជាប៉ាអញ្ចឹងដែរអាចរាប់បានថាគឺជាអ្នកមានប្រចាំភូមិនេះទៀតផងគឺលោកផលិតប៉ាចង់ភ្ជាប់សាច់ភ្ជាប់ឈាមជាមួយជីកូនជាថាដូចជានាងម្នាក់នោះមិនអាចប្រកែកជាមួយកូនបានទេប៉ាយ៉ាងច្រើនណាស់ប៉ាសង្ឃឹម50 សិន លោកគ្រូព្រមទទួលយកក្តីស្រឡាញ់ពីខ្ញុំអត់ហើយលោកគ្រូរើសអើងខ្ញុំអត់ លោកគ្រូមិនរើសអើងបងនេះ